ូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់ MixNews Channel ជាទីនឹករលឹកនៅវីដេអូនេះផងដែរ MixNews Channel នឹងសង្ខេបនៅរឿងភាគថៃដែលកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងនោះគឺរឿងប្រៅមុខបាទគឺជារឿងស្នេហាបែបយុវវ័យបាទរឿងនេះផងដែរចូលរួមសម្ដែងដោយលោក Pon Nawasch ជាមួយនឹងកញ្ញា Bua Nalinthip ហើយក៏មានតារាសម្ដែងជាច្រើនទៀតផងដែរបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមកស្ដាប់នៅការសង្ខេបនៅភាគទី1នៃសាច់រឿងប្រៅមុខទាំងអស់គ្នាថាតើមានអត្ថន័យនឹងសាច់រឿងយ៉ាងណាខ្លះនៅភាគទី1នេះបាទសូមស្ដាប់ទាំងអស់គ្នាប្រៅសម្ដែងដោយ Bua Nalinthip គឺជា DJ ស្រីដែលកំពុងតែពេញនិយមនៅក្នុងក្លឹបមួយបាទហេតុដូចនេះហើយធ្វើឲ្យប្រៅត្រូវបានកំឡោះកំឡោះជាច្រើនតាមស្រឡាញ់ពេញចិត្តនៅថ្មីដៃជា DJ របស់គាត់ផងដែរបាទនៅក្នុងក្លឹបហ្នឹងហើយសូម្បីតែកំឡោះពីរនាក់ដែលជាមិត្តភក្តិនឹងគ្នាក្នុងនោះគឺលោកឆាឡាន់ថនសម្ដែងដោយផនណាវ៉ាត់ហើយនិងលោកម៉ារុតសម្ដែងដោយលោកក្រាក់ធីងហ្នឹងគឺក៏ដណ្ដើមគ្នាមកញ៉ែមកនិយាយទៅញ៉ែទៅលើ DJ ប្រៅផងដែរតែការប្រកាសក្នុងចិត្តរបស់លោកឆាឡាន់ថនថានឹងញ៉ែប្រៅឲ្យតតែបាននោះត្រូវបានបញ្ចប់នៅពេលដែលប្រៅបានបដិសេធយ៉ាងដាច់អហង្ការហើយថែមទាំងបាននិយាយទៅប្រាប់ដល់សន្តិសុខដែលបានយាមនៅក្នុងក្លឹបនឹងឲ្យចាត់ការជាមួយនឹងឆាឡាន់ថនហើយនឹងមករត់រហូតដល់ពួកគាត់ទាំងពីរនឹងក៏បានរត់គេចពីសន្តិសុខបាទយកប្រាស់អាយុផងដែរនៅពេលហ្នឹងមករត់ហើយនឹងឆាឡាន់ថនរត់គេចពីសន្តិសុខមិនទាន់បានចប់ស្រួលបួលផងស្រាប់តែនៅពេលហ្នឹងផងដែរសុកសុកឆាឡាន់ថនហ្នឹងក៏ត្រូវបានបរោះឈុតខ្មៅដេញតាមនិយាយទៅដេញតាមសម្លាប់ផងដែររហូតដល់ឆាឡាន់ថនហ្នឹងមិនទាន់បានត្រៀមខ្លួនមុនទេនិយាយទៅត្រូវបានរងរបួសផងដែរនៅពេលហ្នឹងបាទដោយសារតែមានបរោះឈុតខ្មៅហ្នឹងចង់សម្រាប់ឆាឡាន់ថនផងដែរបាទនេះគឺជាសាច់រឿងសង្ខេបត្រុសត្រួសនៅភាគទី1នៃរឿងប្រៅមុខបាទដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំស្ដាប់នៅភាគទី2ថាតើមានអ្វីកើតឡើងចំពោះឆាឡាន់ថនហើយនឹងប្រៅមុខបន្តទៀតបាទដូច្នេះវីដេអូការសង្ខេបនៅភាគទី1នៃរឿងប្រៅមុខសូមបញ្ចប់តែត្រឹមហ្នឹងបងប្អូនកុំភ្លេចរង់ចាំស្ដាប់នៅវីដេអូបន្ទាប់នៅភាគទី2ថាតើមានអ្វីកើតឡើងជាបន្តទៅទៀតផងដែរនៃរឿងប្រៅមុខបាទបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះហើយក៏សូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube MixNews Channel ហើយជួយចុច Like ក៏ដូចជា Share នៅវីដេអូមួយនេះទៅដល់បណ្ដា Fan ដែលនិយមស្នេហារឿងភាគថៃជាពិសេស Fan របស់លោកPon Nawasch ជាមួយនឹងកញ្ញា Bua Nalinthip ឲ្យគាត់បានទស្សនានិងបានស្ដាប់នៅរឿងសង្ខេបមួយនេះផងអរគុណខ្លាំងណាស់រកការចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់ MixNews Channel ហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងផងដែរបាទជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់ MixNews Channel ផងដែរបាទបាយបាយ